Hello សួស្តីអ្នកនរគ្នាវីដេអូនេះខ្ញុំនឹងមកចែករំលែកពីរបៀបដូរ filter កុងតម៉ូតូដែលយើងមិនចាំបាច់ទិញថ្មីមកដូរទេយើងគ្រាន់តែបដូរ filter 2ស្លឹកនេះបាទប៉ុន្តែគ្រាន់តែថាបើយើងដោះជួសជុលដោះធ្វើបែបនេះគឺត្រូវការឧបករណ៍រៀងច្រើនបន្តិចសម្រាប់អ្នកដែលអត់មានឧបករណ៍សម្រាប់ដោះដូរគឺពិបាកដែរសម្រាប់ឧបករណ៍ដែលយើងត្រូវការនោះគឺត្រូវមានក្បាលមាន់ផ្សារលួសសំណសារ៉ាងស្រូបសំណបើសិនជាអាចអ្នកគ្នាអាចមានប្រដាប់ផ្លុំកម្ដៅប្រដាប់ផ្លុំកម្ដៅគឺវាយើងធ្វើទៅគឺវារៀងលឿនជាងប្រដាប់ផ្សារសំណបន្តិចតែបើអត់មានក៏អ្នកគ្នាអាចធ្វើបានដែរបើយើងឲ្យតែមានក្បាលផ្សារហើយនឹងលួសសំណហើយនឹងសារ៉ាងបូមសំណអញ្ចឹងកុំឲ្យខាតពេលតោះយើងទៅមើលវិធីធ្វើរបស់គ្នាកន្លែងនេះខ្ញុំធ្វើតេស្តកុងទ័រចាស់ដើម្បីដឹងថាកុងទ័រចាស់វាឃើញបែបណាfilter ដែលខ្ញុំទិញមកគឺមាន2មួយសម្រាប់បិទខាងក្រោមមួយទៀតសម្រាប់បិទខាងលើ fil ដែលមាន cover នោះគឺសម្រាប់ខាងក្រោមសម្រាប់ខាងលើគឺ fil ដែលអត់មាន cover ចំណាំ
នេះគឺជា filter ចាស់ដែលខ្ញុំបានបកចេញហើយអ្នកនរគ្នាពេលដែលយើងបកហើយបើសិនជាមានជាប់កាវស្អិតយើងប្រើជាមួយសាំងឬក៏សាំងក្អូបយកមកជូតសម្អាតវាឲ្យស្អាតតិចទៅដើម្បីពេលយើងដាក់ fill ថ្មីចូលទៅគឺឃើញស្រឡះល្អកុំឲ្យឃើញបតាក់ហើយសម្រាប់ fill ថ្មីនេះយើងពេលដែលយើងបកបិទគឺយើងត្រូវបកមើលខាងតើខាងណាខាងយើងត្រូវបិទវាមានជាតិស្អិតខាងណាដែលអត់ស្អិតខាងដែលអត់ស្អិតគឺយើងអាចបកចោលទៅហើយខាងដែលស្អិតគឺយើងយកមកបិទជាមួយនឹងកញ្ចក់ហើយបើវាវែងពេកវាលើសគឺកាត់ចោលទៅហើយសម្រាប់ fill ខាងលើគឺខ្ញុំមិនទាន់បិទទេគឺខ្ញុំចាំរៀបចូលបតវិញសិនបន្ទាប់មកយើងទៅតេស្តនៅម៉ូតូនៅពេលដែលតេស្តនៅម៉ូតូរួចទើបខ្ញុំបិទវាដោយសារវានៅខាងលើគឺយើងងាយស្រួលបិទទេ
ហើយយើងទិញថ្មីដាក់បែបនេះវាអត់មានបន្ទាត់អត់មានឡាយឲ្យយើងទេគឺវាលាតតែម្ដងក៏ប៉ុន្តែយើងអាចប្រើបានធម្មតានៅពេលដែរវីដេអូនេះក៏មកដល់ទីបញ្ចប់ដែរបាទអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះបើអ្នកនរគ្នាស្រឡាញ់ចូលចិត្តសូមជួយចុច like និង subscribe ខ្ញុំឲ្យផងពេលនេះសូមអរគុណសូមជម្រាបលាជួបគ្នាវីដេអូក្រោយ Goodbye